អញ្ចឹងខ្ញុំតែងតែនិយាយយ៉ាងម៉េចឲ្យលោកហ៊ុនសែនគិតល្អចំពោះខ្លួនគាត់ដែលជារៀងរាល់ថ្ងៃខ្ញុំឃើញថាលោកហ៊ុនសែនអត់មានគិតល្អពីខ្លួនគាត់ទេណាគាត់កំពុងតែធ្វើនៅអំពើអាក្រក់ចំពោះខ្លួនគាត់ហើយគាត់យល់ថាវាល្អចំពោះគាត់ត្រង់ហ្នឹងហើយដែលខ្ញុំខំនិយាយខ្ញុំបានស្ដាប់សេចក្តីថ្លែងរបស់ណាខ្ញុំបានស្ដាប់សេចក្តីថ្លែងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅក្នុងការបើកប្រជុំសម័យកាលដំបូងនៃរដ្ឋាភិបាលនីតិកាលទី6លោកហ៊ុនសែនបានឆ្លើយតបហើយការឆ្លើយតបនោះវាតកតងនឹងប្រតិកម្មរបស់ខ្ញុំបាននិយាយថាសមាជិកនៃគណៈរដ្ឋមន្ត្រីនៃរាជរដ្ឋាភិបាលកម្ពុជាអាណត្តិទី6ណាសមាជិកនៃគណៈរដ្ឋមន្ត្រីនៃរាជរដ្ឋាភិបាលកម្ពុជាអាណត្តិទី6គឺសពតែជាមុខដដែលហើយលោកហ៊ុនសែនគាត់ឆ្លើយមកខ្ញុំវិញណាលោកហ៊ុនសែនគាត់ឆ្លើយមកខ្ញុំវិញគាត់មិនមែនឆ្លើយចំពោះខ្ញុំផ្ទាល់ទេប៉ុន្តែគាត់ប្រតិកម្មវិញគាត់ថាការដែលគាត់យកមន្ត្រីមុខដដែលយកមកធ្វើរដ្ឋមន្ត្រីក្នុងគណៈរដ្ឋមន្ត្រីថ្មីនៃរាជការអាណត្តិទី6នេះគាត់មានមូលហេតុដូចតទៅទី1គាត់បានបង្ហាញយ៉ាងច្បាស់ថាការយកមនុស្សដដែលមកធ្វើការឡើងវិញពីព្រោះបើយកមនុស្សថ្មីគាត់នឹងស្លាប់គាត់នឹងរលាយខ្ញុំគិតថាលោកហ៊ុនសែនយល់ខុសតែចំពោះគាត់ប្រាប់ពីមូលហេតុណាមូលហេតុដែលគាត់យកមនុស្សដដែលឲ្យមកធ្វើកងសីនៅក្នុងរាជការទី6របស់គាត់សំនៀតនីតិកាលទី6គឺអាណត្តិទី6ពពុះរាប់ពី93មកយើងបោះឆ្នោត6ដងហើយរដ្ឋាភិបាលទទួលការតែងតាំងថ្មីរាល់ក្រោយការបោះឆ្នោតណាមួយណាលោកហ៊ុនសែនគាត់និយាយថាណាលោកហ៊ុនសែនគាត់និយាយថាហេតុដែលគាត់យកមនុស្សអដែលមកធ្វើការពីព្រោះបើគាត់មិនយកមុខចាស់នឹងមកធ្វើការទេគាត់នឹងស្លាប់មានន័យថាជីវភាពនយោបាយរបស់គាត់នឹងស្លាប់គាត់មិនសង្ឃឹមថាយកមនុស្សថ្មីមកជួយធ្វើការគាត់បានជោគជ័យទេអានឹងករណីទី1ករណីទី2លោកហ៊ុនសែនបានឲ្យដឹងថាគាត់ឈ្នះឆ្នោតហើយនឹងបាក់គាត់កាន់កាប់125កៅអីក្នុងរដ្ឋសភានេះដោយហេតុថាពួកមន្ត្រីចាស់ហ្នឹងខំប្រឹងប្រែងឃោសនាខំប្រឹងប្រែងរៀបចំសពសារពើទើបបានឈ្នះដូច្នេះគាត់ត្រូវយកពួកចាស់មុខអដែលហ្នឹងមកធ្វើការឡើងវិញពីព្រោះគុណបំណាច់គេធ្វើឲ្យគាត់ឈ្នះ125កៅអីនឹងមូលហេតុទី2របស់គាត់មូលហេតុទី3របស់គាត់ថាឲ្យតែយើងឲ្យតែ
នៅក្នុងឆាកនយោបាយដែលគាត់យល់លោកហ៊ុនសែនបាននិយាយថាក្នុងនៃនយោបាយដែលគាត់យល់ដឹងគេមិនផ្លាស់មនុស្សចាស់ចោលទេពេលព្រោះតែផ្លាស់មនុស្សចាស់ចោលមិនមែនជានយោបាយណាបើផ្លាស់មនុស្សចាស់ចោលមិនមែនជានយោបាយទេគឺជាការសម្លាប់ខ្លួនឯងខាងនយោបាយគាត់យល់ថាទុកចាស់ចាស់វារស់ដាក់មនុស្សថ្មីវាស្លាប់អញ្ចឹងក្នុងនៃនយោបាយរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺត្រូវទុកអ្នកចាស់ករណីទី4គាត់ប្រៀបធៀបណាករណីទី4គាត់ប្រៀបធៀបគាត់ប្រៀបធៀបនយោបាយរបស់គាត់ទៅនឹងស្រាដែលគេបាត់ដាក់ដកមានស្រាក្រហមស្រាសស្រាផ្កាឈូកជាដើមលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិយាយថាណាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិយាយថាគាត់បានសួរឯកឧត្តមខៀវកញ្ញរិទ្ធដែលយើងទូទាំងប្រទេសកម្ពុជានិងក្រៅប្រទេសកម្ពុជាស្គាល់ថាជាវីរៈបុរសកំពូលខាងផឹកស្រាណារហូតដល់ជាប់រហស្សនាមថាឯកឧត្តមអបដបគាត់បានសួរឯកឧត្តមខៀវកញ្ញរិទ្ធថាកញ្ញរិទ្ធសេនាដែលឆ្ងាញ់ហើយលោកហ៊ុនសែនបាននិយាយថាឯកឧត្តមខៀវកញ្ញរិទ្ធបានប្រាប់ថាស្រាដែលឆ្ងាញ់គឺស្រាដែលគេបន្ទុំអាយុយូរអញ្ចឹងមូលហេតុទាំង4យ៉ាងនេះធ្វើឲ្យលោកហ៊ុនសែនបំរុងនឹងយកមនុស្សចាស់ចាស់មកធ្វើការរហូតទៅដល់មនុស្សនឹងស្លាប់នៅក្នុងទួលនីតិឬក៏មិនចាំបាច់ចូលនិវត្តន៍ជីកកៅអីគេរុញមកធ្វើជាសមាជិកសមាជិកានៃគណៈរដ្ឋមន្ត្រីសេចក្តីពន្យល់មូលហេតុទាំង4ប្រការនេះធ្វើឲ្យយើងយល់ដឹងថាលោកហ៊ុនសែនមិនចង់ចាក់ចេញពីអំណាចឡើយទី1គាត់ប្រាប់ហើយគាត់ថាអ្នកដែលធ្វើការជាមួយអញទោះបីហែងដើមរួចក៏ដោយអញដាក់អទេសអូហែងមកធ្វើការពីព្រោះចាស់មែនតែនទៅវាហិតតែមានបទពិសោធន៍ខ្ពស់ប្រៀបបាននឹងស្រាដែលគេបន្ទុំអាយុបានយូរឆ្នាំស្រាហ្នឹងគេចាត់ទុកថាឆ្ងាញ់ហើយថ្លៃដូច្នេះនៅក្នុងខួរក្បាលរបស់លោកហ៊ុនសែនអត់មានទេពាក្យថាផ្លាស់ថ្មីនៅក្នុងខួរក្បាលនយោបាយរបស់លោកហ៊ុនសែនមាននិយមន័យទ្រឹស្ដីមួយហៅថាផ្លាស់ចាស់ដូច្នេះបងប្អូនណាដែលមានជំនឿទៅលើផ្លាស់ថ្មីបងប្អូនមិនបានគិតដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនពីព្រោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគាត់យកចិត្តទុកដាក់អំពីទ្រឹស្ដីផ្លាស់ចាស់មានន័យថាផ្លាស់យកតែចាស់ណាមិនមែនផ្លាស់យកថ្មីទេហេតុដូចម្ដេចបានជាលោកហ៊ុនសែនផ្លាស់យកតែចាស់ពីព្រោះលោកហ៊ុនសែនគាត់ទទួលការអប់រំនិងបំពន់ផ្នែកនយោបាយតាមទ្រឹស្ដីអស់កាលជានិច្ចអ្វីដែលហៅថាទ្រឹស្ដីអស់កាលជានិច្ចគឺជាទ្រឹស្ដីកុម្មុយនីស្ត
្រឹស្ដីកុម្មុយនីសគឺជាប្រព័ន្ធនៃទ្រឹស្ដីដែលបង្កើតដោយមនោគមវិជ្ជាក្រហមដែលមនោគមវិជ្ជាក្រហមនេះមានសភាពដូចគ្នានឹងមនោគមវិជ្ជាបបកាលអ្វីដែលហៅថាមនោគមវិជ្ជាបបកាលមនោគមវិជ្ជាបបកាលគឺមនោគមវិជ្ជាសក្តិភូមិសក្តិភូមិគេប្រើមនុស្សតទៅងាប់នៅនឹងកន្លែងហើយគេអត់ដាក់មនុស្សថ្មីទេគេដាក់កូនដាក់ចៅតពូជតពងវងត្រកូលដែលភាសាអង់គ្លេសគេហៅថា inheritance គឺការស្នងត្រកូលឬស្នងរាជមានជារាជតិយាតឬក៏ជាវងតិយាតរបស់ត្រកូលមួយគេអត់ជឿលើការយកមនុស្សថ្មីមកធ្វើការទេគេជឿថាមនុស្សគេយកតែនៅក្នុងវងត្រកូលដូច្នេះសម័យបបកាលបាទសង្ឃុំសន្តតិវងណានៅក្នុងសម័យបបកាលមានមនោគមវិជ្ជាមួយហៅថាសក្តិភូមិរីឯបច្ចុប្បន្នកាលនេះមានមនោគមវិជ្ជាមួយឈ្មោះថាកុម្មុយនីសហើយដល់មនោគមវិជ្ជានឹងបានភពប្រសពនឹងគ្នាមនោគមវិជ្ជានឹងក៏คล้ายទៅជាមនោគមវិជ្ជាបច្ចុប្បន្ននៅប្រទេសកម្ពុជាហៅថាសម្ព័ន្ធភាពសក្តិភូមិកុម្មុយនីសលោកហ៊ុនសែនទទួលការអប់រំផ្នែកមនោគមវិជ្ជានឹងណាហើយលោកហ៊ុនសែនគាត់ប្រាប់ថាមូលហេតុគឺអញ្ចឹងគាត់មានជំនឿថាបើសិនជាមិនយកអាចាស់ទេវាងាប់វានឹងបំផ្លាញគាត់ណាបន្ទាប់មកទៀតមនុស្សចាស់ចាស់ហ្នឹងជួយឲ្យគាត់ឈ្នះត្រូវតែចែកលៀបសការៈនឹងគ្នាណាណាត្រូវតែចែកលៀបសការៈនឹងគ្នាណាត្រូវតែចែកលៀបសការៈនឹងគ្នាពេលព្រោះគេខំធ្វើការឲ្យឈ្នះអញ្ចឹងត្រូវចែកទី3ណាទី3ទស្សនៈដែលចែកលៀបសការៈនោះលៀបសការៈនោះប្រៀបបានណាប្រៀបបាននឹងទីធ្លាមួយដែលត្រូវប្រើប្រាស់គ្នាទៅវិញទៅមកពីព្រោះជាយុទ្ធមិត្តបន្ទាប់មកទៀតគឺស្រាចាស់វាឆ្ងាញ់ដូច្នេះគេអត់ធ្វើនយោបាយផឹកបៀរទេគេធ្វើនយោបាយផឹកស្រាមូលហេតុទាំង4ប្រការរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបង្ហាញថាលោកអត់ជឿលើការផ្លាស់ប្ដូរទេតែខ្ញុំនៅតែទទូចខ្ញុំនៅតែទទូចសុំឲ្យលោកហ៊ុនសែនផ្លាស់ប្ដូរបន្ទាប់មកទៀតគាត់ថាកែតម្រង់មិនមែនផ្លាស់មនុស្សទេកែតម្រង់គឺមនុស្សចាស់ហ្នឹងកែតម្រង់ពលគឺមនុស្សដែលធ្វើកិច្ចការហ្នឹងខុសកែទៅអញ្ចឹងនៅក្នុងអាណត្តិទី6រាជការហ៊ុនសែនអត់ទទួលគំនិតថ្មីទេរាជការហ៊ុនសែនទទួលគំនិតចាស់មិនអីទេស្ទឹងសង្កែមិនអីទេមិនបញ្ហាទេលោកហ៊ុនសែនគាត់ទទួលតែគំនិតចាស់កែតម្រង់ណាស្រោមជើងដែលស្អុយ
គេបោកវាទៅដាក់សាប៊ូទៅហើយគេពាក់ទៀតបើវាធ្លាយគេជួសគេដេរប៉ះវាទៅតែឲ្យគេដាក់ស្រោមជើងថ្មីជំនួសស្រោមជើងចាស់គេអត់ដាក់ទេត្រង់នេះជាចំណុចមួយខ្ញុំមានការភ័យព្រួយទៅអនាគតថាសូមបីតែកូនប្រុសទាំង3ជាទីស្រឡាញ់របស់លោកហ៊ុនសែនក៏លោកហ៊ុនសែនមិនឲ្យកាន់ដំណាក់ជំនួសលោកដែរគឺលោកហ៊ុនសែនខំប្រឹងកាន់អំណាចរហូតទល់តែគាត់ទទួលមរណភាពទោះបីលោកហ៊ុនសែននិយាយថាគាត់ចង់កាន់អំណាចតែ10ឆ្នាំក៏ដោយតែសន្តានចិត្តរបស់លោកហ៊ុនសែនបង្ហាញឲ្យឃើញថាគាត់មិនអាចឲ្យកូនចៅគាត់កាន់អំណាចបន្តពីគាត់បានឡើយណាកាន់អំណាចបន្តពីគាត់បានឡើយតលតែគាត់មរណភាពអញ្ចឹងសូមបីតកូនប្រុសជាទីស្រឡាញ់គាត់ក៏គាត់ឡើងស័ក្តិឡើងអីអញ្ចឹងមែនប៉ុន្តែមិនកាន់អំណាចទេគាត់កាន់អំណាចរហូតត្រង់នេះគឺជាចម្លើយរបស់លោកហ៊ុនសែនដែលនិយាយត្រង់ខ្ញុំជឿលោកហ៊ុនសែនគាត់មានប្រសាសន៍ត្រង់ត្រង់អញ្ចឹងខ្ញុំចូលចិត្តគាត់គាត់និយាយអីគាត់និយាយត្រង់ត្រង់តែខ្ញុំនៅតែយល់ថាគាត់គិតខុសលោកហ៊ុនសែនអាចចូលនិវត្តអាចសុបាយបាននៅពេលដែលប្រតិភូអំណាចឲ្យកូនគាត់ធ្វើកិច្ចការទៅហើយគាត់សុបាយទៅមុននឹងមរណភាពគាត់មានពេលសុបាយនឹងចៅគាត់អីជាដើមឡាក់នឹងឡាក់តែមូលហេតុដែលលោកហ៊ុនសែនគាត់ទទួលការអប់រំពីអង្គការបកមកគាត់អត់អាចណាគាត់អត់អាចផ្លាស់ប្ដូរបានណាបន្ទាប់មកទៀតអ្វីដែលធ្វើឲ្យលោកហ៊ុនសែនមិនផ្លាស់ប្ដូរដំបូងបំផុតយើងត្រូវដឹងអំពីចំណុចដែលលោកហ៊ុនសែនណាណាជាចំណែកមួយគឺចំណែកមួយដែលធ្វើឲ្យលោកហ៊ុនសែនមិនផ្លាស់ប្ដូរយើងត្រូវដឹងពីចំណុចពីព្រោះលោកហ៊ុនសែនអត់ទទួលសម្ពាធឲ្យផ្លាស់ប្ដូរទេ There is change in history that require pressure require strong demand in order to make changeនៅក្នុងដំណើរនៃពិភពលោកការផ្លាស់ប្ដូរជួនកាលទាល់តែមានសម្ពាធនៅក្នុងឆាកនយោបាយខ្មែរលោកហ៊ុនសែនអត់មានសម្ពាធដែលបណ្ដាលឲ្យគាត់គិតអំពីការផ្លាស់ប្ដូរទេនិយាយឲ្យស្រួលស្ដាប់មែនទែនអត់មានអ្នកណាដាក់សម្ពាធគាត់ដូច្នេះអ្វីដែលលោកហ៊ុនសែនមានប្រសាសន៍គឺត្រូវខ្ញុំគិតខ្ញុំគិតថាពួកប្រឆាំងដោយសំរងស៊ីនេះសិតតពួកទប់ជើងក្រែហ៊ុនសែនអញ្ចឹងហើយបានហ៊ុនសែនគាត់អត់ខ្វល់ខ្វាយរឿងផ្លាស់ប្ដូរទេណាគាត់អត់ខ្វល់ខ្វាយរឿងផ្លាស់ប្ដូរទេពីព្រោះគ្មានអ្នកណាបង្ខំគាត់បានមកអំពីអីបានគ្មានអ្នកណាបង្ខំគាត់បានណាមកអំពីអីបានគ្មាននរណាបង្ខំគាត់បានពីព្រោះនៅក្នុងឆាកនយោបាយក្រមប្រឆាំង
មានតួឯកម្នាក់ដែលកំពុងតែពាំងផ្លូវមិនឲ្យអ្នកណាធ្វើអីកើតហើយចាំទប់ជើងក្រែគាត់អញ្ចឹងហ៊ុនសែន doesn't see anybody applying pressure on him or create a substantial demand for change. He see no reason to change. He want change. He believe that he has an opposition that is a very weak, a very disorganized. ចាន់ថាងវាអត់មានអីទៀងទាត់ទេក្មួយប៉ុន្តែសំណួរសួរថាតើក្មួយរងចាំធម្មជាតិឲ្យអនុវត្តឬក្មួយកើតជាមនុស្សអនុវត្តខ្លួនឯង Are you waiting for the nature to take its course or are you acting to improve your chance តើក្មួយធ្វើបើដេកចាំដដែលដែរមានបាក់អីណាដូចជាយើងដេកចាំព្រេងវាសនាដេកចាំឲ្យយឧនឬក៏រិះស័យហើចូលមកតាមបង្អួចនឹងហើយគេហៅថាគណិតយថាកម្មនិយមណាក្មួយគណិតយថាកម្មនិយមគឺកើតតាំងពីបុព្វកាលមកអញ្ចឹងអ្វីដែលលោកហ៊ុនសែនគាត់អត់ដូរគាត់អត់ចង់ដូរគាត់មិននឹកឃើញដូរហើយគាត់និយាយត្រង់ប្រាប់ថាគាត់អត់ដូរគឺមកអំពីគ្មានអ្នកណាទៀមទាឲ្យគាត់ដូរបានគ្មាននរណាទេមានតែអ្នកដែលទាំងហែតាមលោកសំរាំងស៊ីដើម្បីទប់ជើងក្រែគាត់ណាអានឹងជាចំណុចជាចំណុចដែលយើងគួរយល់អញ្ចឹងលោកហ៊ុនសែនគាត់មានប្រសាសន៍ត្រឹមត្រូវណាគាត់មានប្រសាសន៍ត្រឹមត្រូវក្នុងគំនិតរបស់គាត់តែខ្ញុំថាគាត់គិតខុសពីព្រោះអីបានខ្ញុំសុកសគុណថាលោកហ៊ុនសែនគិតខុសពីព្រោះខ្ញុំស្រឡាញ់លោកហ៊ុនសែនខ្ញុំចង់ឲ្យលោកហ៊ុនសែនមានពេលលេងជាមួយចៅប៉ុន្តែខ្ញុំអត់សង្ឃឹមទេបងប្អូនអើយលោកហ៊ុនសែនសូម្បីតែដាក់ការងាររបស់គាត់ឲ្យទៅកូនប្រុសគាត់ជាទីស្រឡាញ់ក៏អត់ដែរHe show distrust on passing the power to his children. He believed that he can run Cambodia until the last minute of his life. He believed that having all associates in the ministry.Will help him continue hold on to power. He believed that the opposition is being manipulated by Sam Rang Si and Sam Rang Si having a lot of benefit to the continuation of his power. ណា នឹងគឺជាចំណុចគឺជាចំណុចដែលសំខាន់នៅក្នុងជីវិតរបស់គាត់តែតែខ្ញុំនៅតែយល់ថាគាត់គិតខុសខ្ញុំនៅតែយល់ថាគាត់គិតខុសណាហើយខ្ញុំច
ង់ជំរាបគាត់ដោយសេចក្តីស្រឡាញ់ជាទីបំផុតចំពោះលោកហ៊ុនសែនថាការគិតខុសនេះនឹងធ្វើឲ្យអនាគតគាត់វិនាសពីព្រោះអ្នកដែលបំផ្លាញគាត់មិនមែនជាខ្មែរទេភាវហើយ We are living in the world of cell construction. If we let fate take over Hun Sen, we would not be able to organize ourselves and society, my friend. So your thinking is depending on fate.Which is not scientific. ណាអញ្ចឹងខ្ញុំយល់ថាបើលោកហ៊ុនសែនគាត់ផ្លាស់ប្ដូរបរទេសវាអត់រំលំគាត់ទេហើយបើបរទេសវាអត់រំលំគាត់ទេគាត់ជាមួយនឹងប្រជាជនខ្មែររស់នៅដោយសុខសាន្តពីព្រោះយើងមានសាមគ្គីភាពជាតិសពថ្ងៃគេអោនលំទោននឹងលោកហ៊ុនសែនមែនតែបើសិនណាជាមានអំណាចណាមួយគាត់រំលំលោកហ៊ុនសែនចោលខ្មែរអត់មានអ្នកណាទេសំបីតកងសីនៅជុំវិញគាត់ណាទីប្រឹក្សាទាំងអស់ហ្នឹងពួកគេដាក់មេផាយរត់ចោលហើយអត់មានអាណិតគាត់ទេសពថ្ងៃគេអោនលំទោននៅចំពោះមុខគាត់ពីព្រោះគេរងចាំដើម្បីបានប្រយោជន៍ណាគេរងចាំដើម្បីបានប្រយោជន៍ណាគេរងចាំដើម្បីបានប្រយោជន៍គេក្រំតែរងចាំដើម្បីបានប្រយោជន៍ទេណាណាជីសុគន្ធាខ្ញុំយល់ពីគំនិតរបស់លោកខ្ញុំអត់ប្រកែកទេប៉ុន្តែលោកយល់ខុសខ្ញុំជំរាបថាម៉េចបានលោកយល់ខុសណាដើមឈើមួយដើមលោកជីសុគន្ធាគិតដើមឈើមួយដើមបើយើងចង់ឲ្យវាដុះបានយូរវាមានលក្ខណៈកែប្រែដើមឈើហ្នឹងណាវាមានលក្ខណៈកែប្រែដើមឈើហ្នឹង2យ៉ាងទី1គឺឈើហ្នឹងវាអត់ដុះញឹកពេកឈើនឹងវាអត់ដុះញឹកពេកទេវាដុះរៀងឃ្លាតពីឈើដតីហើយវាទទួលខ្យល់ធម្មជាតិដែលខ្យល់នោះមានខ្លាំងមានខ្សោយហើយមែកឈើស្លឹកឈើវាជ្រុះវាមានបាក់ខ្លះនៅពេលដែលមែកឈើនឹងវាពុកផុយទើបដើមឈើនឹងវាដុះបានអាយុយូរអានឹងគេហៅថាការថែទាំតាមលក្ខណៈបរិបត្តិធម្មជាតិណាលោកជីសកុនធាធម្មជាតិរុញវាឲ្យផ្លាស់ប្ដូរតែដរាបណាដើមឈើនឹងវាអត់ដុះញឹកពេកបើដើមឈើនឹងវាដុះញឹកជាមួយឈើដតីទោះបីវាជាពូជឈើល្អប៉ុណ្ណាក៏ដោយក៏វាអាលួយគល់ងាប់ដែរអានឹងបរិបត្តិធម្មជាតិបន្ទាប់មកទៀតគំនិតរបស់លោកថាកុំឲ្យទៀមទាការផ្លាស់ប្ដូរពីព្រោះវាធ្វើឲ្យមនុស្សនឹងចចេះរិតទៅនៅកណ្ណាចលោកអត់ដែលរៀនវិទ្យាសាស្ត្រខាងមនុស្ស
ឬក៏អត់យល់វិទ្យាសាស្ត្រនៃមនុស្សលោកគិតអញ្ចឹងវិទ្យាសាស្ត្រនៃមនុស្សតើបីអ្នកនឹង arrogant ប៉ុណ្ណាក៏ដោយអ្នកនឹងចេះប៉ុណ្ណាក៏ដោយណាឲ្យតែបង្ខំទៀមទាឲ្យមានបន្លាស់កម្លាំងបន្លាស់គ្រប់វាផ្លាស់បានភ្លាមហើយបន្តមកទៀតបន្តមកទៀតណាគឺគេមិនដេកចាំឲ្យវាផ្លាស់ទេគេត្រូវទៀមទាឲ្យមានការផ្លាស់ប្ដូរលោករស់នៅលោកអត់តន់មេឈើធ្លាក់សកតលើលោកថាងកំភៃដើមឈើនឹងគង់តាដល់ថ្ងៃទៅចកតិអលុំទៅឯងប៉ុន្តែលោកដេកក្រោមដើមឈើនឹងម៉ោងនេះពេលនេះលោកជីសុគន្ធាមេឈើនឹងវាអត់ធ្លាក់លើក្បាលលោកលោកនៅរស់បានប៉ុន្តែនៅពេលដែលមេឈើនឹងវាធ្លាក់ទៅលើក្បាលលោកទើបលោកដឹងថាអូមកអំពីអញមិនកាត់មេកាត់អញមិនព្រមថែទាំដើមឈើនឹងឥឡូវដើមឈើវាពុកផុយវាធ្លាក់មេត្រូវក្បាលកូនប្រពន្ធអញឬត្រូវខ្លួនអញអញ្ចឹងអ្វីដែលលោកបញ្ចេញយោបល់ខ្ញុំគោរពអានឹងហើយគេហៅថាយថាកម្មបុគ្គលយថាកម្មបុគ្គលគឺជាទស្សនៈរបស់មនុស្សសម័យបុព្វកាលគេមិនយើងមិនរស់ទៅណាអានឹងគេហៅថាយថាកម្មបុគ្គលសម័យឥឡូវណាណាអារឿងគាត់ថានោះផ្សេងលោកជីសកុនធាប៉ុន្តែអ្វីដែលសំខាន់ជាងគេគឺនៅក្នុងសតិរបស់លោកតើសតិរបស់លោកយល់អញ្ចឹងទេដូចជាលោកមានប្រសាសន៍ថាសង្គ្រោះជាតិកុំស្ដាយវាឲ្យវាងាប់ទៅចុះបើសិនណាជាលោកជាសង្គ្រោះជាតិឲ្យគេឲ្យលោកងាប់វិញលោកជីសកុនធាចុះបើសិនជាលោកនឹងជាជនរងគ្រោះវិញពេលនេះលោកកំពុងស្អប់សង្គ្រោះជាតិលោកថាងប់ទៅកុំគិតអាគណៈបកនឹងនោះវាងប់ទៅចុះបើសិនណាជាលោកណាចៃដន្យអីវាមានលោកជាគណៈបកនឹងវិញតើលោកសบายចិត្តគេឲ្យងប់ទេគណៈបកសង្គ្រោះជាតិតស៊ូអីអត់បានទេពីព្រោះមានអ្នកបំបែកប៉ុន្តែថ្ងៃក្រោយក៏គង់មានគណៈបកប្រឆាំងណាមួយដែលរងមមកើតឡើងពីព្រោះមនុស្សរករកការផ្លាស់ប្ដូរណាលោកស្អប់ចង់ឲ្យគេអលាយលោកដែរមានគិតទេលោកជីសកុនធីលោកដែរមានគិតថាលោកមានអញ្ញាអីដែលទៅវិនិច្ឆ័យទោសគេទេលោកគ្រាន់តែការមិនចូលចិត្តតែលោកចង់ឲ្យគេអលាយចុះបើសិនណាជាគេឲ្យលោកអលាយវិញហើយគេខំប្រឹងរហូតទៅដល់គេមានអំណាចឲ្យលោកអលាយវិញតែលោកសប្បាយចិត្តទេនេះតកតងនឹងសតិគុណធម៌លោកតកតងនឹងសតិគុណធម៌មនុស្សយើងកាលណាខ្វះគុណធម៌គង់តែមានថ្ងៃក្តៅក្រហាយទេលោកថ្ងៃនេះមេឈើវាអត់ធ្លាក់លើក្បាលលោកចុះបងថ្ងៃមួយទៅមេឈើវាធ្លាក់លើក្បាលលោកលោកស្ដាយក្រោយក៏វាហួសពេលហើយដូចលោកថាគណៈបកសង្គ្រោះជាតិនឹងកុំនឹកនេះវាឲ្យវាងាប់ទៅគេធ្វើអីអាក្រក់ខ្លះបើសំរៀងស៊ីគាត់ស៊ីសុះជាមួយហ៊ុនសែនអានឹងរឿងសំរៀងស៊ីប
ប៉ុន្តែពាក្យថាសង្គ្រោះជាតិមានមនុស្សរាប់ម៉ឺននាក់មានអ្នកគ្រប់គ្រងរាប់លាននាក់ហើយលោកកាត់ក្តីថាឲ្យវាងាប់ទៅហើយចុះបើសិនជាគេកាត់ក្តីឲ្យលោកងាប់វិញអានឹងហើយជាទស្សនៈមួយដែលគ្មានគុណធម៌នៅពេលដែលយើងគ្មានគុណធម៌យើងមិនអាចបង្កើតបាននៅនៅសង្គមស៊ីវិលទេលោកខ្ញុំស្រឡាញ់លោកហ៊ុនសែនសូម្បីតែខ្ញុំតវ៉ាយ៉ាងណាក៏នៅតែស្រឡាញ់គាត់សេចក្តីស្រឡាញ់របស់ខ្ញុំគឺជាឥទ្ធិពលមួយដ៏សំខាន់ដែលចងក្រងជាសាវតាក្នុងមនុស្សជាតិថាយើងចេះស្រឡាញ់គ្នាតែបើលោកជ្រើសរើសយកសតិស្អប់គ្នាទឹកឡើងត្រីស៊ីសមោចដល់ពេលទឹកហើយសមោចស៊ីត្រីបានកុំភ្លេចរឿងមួយបើពេលទឹកឡើងត្រីវាស៊ីសមោចចុះពួកបរទេសដែលវាបង់យកត្រីនឹងទៅស្លនោះណាត្រីនឹងវាអាចស៊ីសមោចបានដោយលោកគិតថាអាបកសង្គ្រោះជាតិនឹងគួរថាវាងាប់ទៅកុំគិតវាវាអក្រក់ណាដែលវាអត់បានធ្វើអីចំពោះលោកទេប៉ុន្តែលោកអកតេនឹងវាចុះបើសិនណាជាបរទេសវាបង់សំណាញ់ចាប់ត្រីលោកវិញហើយវាដាំទឹកឲ្យក្តៅហើយវាអត់មានសកាអត់មានវះពោះលោកទេវាទម្លាក់លោកទាំងរស់ទៅក្នុងទឹកហ្នឹងកូនចៅលោកហើយនឹងខ្លួនលោកគិតយ៉ាងម៉េចចំណុចនេះហ่ะជាចំណុចមួយដែលខ្ញុំអំពាវនាវឲ្យលោកគិតអំពីគុណធម៌ខ្ញុំគិតពីលោកហ៊ុនសែនឲ្យគាត់សប្បាយជាមួយនឹងចៅគាត់ខ្ញុំចង់ឲ្យហ៊ុនម៉ាណែតមានអនាគតខ្ញុំចង់ឲ្យហ៊ុនម៉ានីមានអនាគតខ្ញុំចង់ឲ្យហ៊ុនម៉ានិតមានអនាគតខ្ញុំចង់ឲ្យតកូលហ៊ុនទាំងអស់បានសុខហើយខ្ញុំចង់ឲ្យលោកសំរងស៊ីបានសុខខ្ញុំចង់ឲ្យលោកកឹមសុខាបានសុខខ្ញុំចង់ឲ្យកូនក្មួយខ្ញុំនៅក្នុងប្រទេសកម្ពុជាបានសុខណាគេមិនអាចវិនិច្ឆ័យទោសក្រមនយោបាយមួយដោយអកតេទេគេត្រូវផ្ដល់ឱកាសឲ្យក្រមនយោបាយមួយសំបីតបងប្អូនខ្មែរក្រហមលោកដឹងទេខ្ញុំមកច្បាំងប្រឆាំងខ្មែរក្រហមខ្ញុំជាអង់ទីកុម្មុយនីសប៉ិនលោកដឹងទេនៅពេលដែលមន្ទីរពេទ្យអង្គរសម្រាប់កុមារដែលស្ថាបនិករបស់មន្ទីរពេទ្យនេះឈ្មោះលោកកាន់រ៉ូអ៊ីស៊ូចាប់ដើមកសាងមន្ទីរពេទ្យនឹងនៅឆ្នាំ1999នៅខេត្តសៀមរាបខ្ញុំគឺជាអ្នកគាំទ្រនិងឧបត្ថម្ភមន្ទីរពេទ្យនឹងដំបងមន្ទីរពេទ្យអង្គរសម្រាប់កុមារនឹងអង្គរ Hospital for Children ដែលគេច្រឡំប្រែថាមន្ទីរពេទ្យអង្គរមន្ទីរពេទ្យកុមារអង្គរមែនទេឈ្មោះពិតប្រាកដគឺអង្គរ Hospital for Children មន្ទីរពេទ្យអង្គរសម្រាប់កុមារមែនមន្ទីរពេទ្យកុមារអង្គរទេនៅតាំងនៅសៀមរាបសាងសង់ពី1999មកខ្ញុំគឺជាសកម្មជនម្នាក់ដែលរកអង្គាសលុយនៅសហរដ្ឋអាមេរិកដើម្បីឧបត្ថម្ភជាសកម្មជនម្នាក់នៅពេលដែលខ្ញុំប្រជុំជាមួយនឹងលោកកាន់រ៉ូអ៊ីស៊ូនៅទីក្រុងញូវយ៉កខ្ញុំគាំទ្រគំនិតមួយគឺបញ្ជូនរថយន្តថែទាំសុខភាពពីពោះពេលហ្នឹងអន្លង់វែងទើបតែធ្វើសមាហរណកម្មមកកាន់អំណាចកណ្ដាលខ្មែរក្រហម
ចាប់ផ្ដើមចោះចូលនឹងរាជការប្រជាជននៅក្នុងតំបន់លងវែងគឺសុទ្ធតែជាប្រជាជនខ្មែរក្រហមទាំងអស់ខ្ញុំច្បាំងប្រឆាំងនឹងខ្មែរក្រហមខ្ញុំអង្គទីកុម្មុយនីសតែខ្ញុំគឺជាខ្មែរម្នាក់ដែលបានគ្រប់គ្រងគណិតលោកកាន់រ៉ូអ៊ីសូបញ្ជូនរថយន្តពេទ្យជាបន្ទាន់ដើម្បីទៅគ្រប់គ្រងនិងថែរក្សាសុខភាពរបស់ប្រជាជននៅអន្លង់វែងនៅពេលហ្នឹងធ្វើដំណើរទៅអន្លង់វែងណាអង្គុយលមុំលមុំណាដាច់ប្រមាត់ធ្លាក់មកដីផ្លូវអត់មានរៀបទេធ្លាក់សំបើមកលោកណាលោកអកតេថ្ងៃណាមួយលោកគ្រឿងចោះនៅរក់ទេកុំស្មានដល់លោករស់នៅក្នុងគណិតរបស់លោកនឹងបាននៅពេលដែលលោកទទួលនៅបាបកម្មនឹងមករសាចិត្តលោកអក្រក់នឹងណាលោកជីសុគន្ធានៅពេលចិត្តលោកអក្រក់បើថ្ងៃណាមួយគេបុកកូនលោកនៅពីក្រោយងាប់ទៅហើយលោកអត់មានបានអីគេកវែង200ឲ្យលោកលោកចង់បានសង្គមណាត់បែបនឹងយ៉ាងម៉េចលោកមាននិឆ័យគេមនុស្សរាប់លានណាបាបកម្មណាលោកកុំអីខ្ញុំសុំចិត្តកុំអីណាលោកណាខ្ញុំសុំចិត្តបាបមកដល់ភ្លៀនខ្ញុំប្រឆាំងនឹងកុម្មុយនីសប្រឆាំងនឹងខ្មែរក្រហមតែដល់ពេលខ្មែរក្រហមប្រជាជននៅដែលជាក្រុមគូសាខ្មែរក្រហមខ្ញុំគាំទ្រការបញ្ជូនរថយន្តសុខាភិបាលឲ្យលឿននៅពេលហ្នឹងរាជការខ្មែរអត់ទាន់មានសមត្ថភាពនឹងបញ្ជូនពេទ្យទៅគ្រប់គ្រងចាក់វ៉ាក់សាំងឲ្យក្មេងនៅលងវែងនេះខ្ញុំគាំទ្រគណិតរបស់លោកកាន់រ៉ូអ៊ីសូថាយើងត្រូវតែបង្កើត first aid mobile healthcare មួយទៅលងវែងជាបន្ទាន់ហើយពេលនោះផ្លូវទៅលងវែងបើជិះឡានតែមកប្រើទៅសឹងតែជ្រុះប្រមាត់បងប្អូនអលក្ខណាណាហើយពេលនោះយើងក៏គិតយក long cruiser យកឡាន land cruiser រៀបចំទៅជាណាណាណាមិនមែននិយាយឡយទេសតិរបស់យើងកាលណាយើងវបរិទ្ធណាលោកជីសគុណធី you possess ill intention it come from the inner circle, inner mind of yours កណិតណាកាលណាយើងមានសតិវបរិទ្ធណាខ្មែរនេះយើងសោះណាខ្មែរនេះយើងសោះណាលោកជីសគុណធីស្អប់គ្នាអីដល់បន់ឲ្យគេស្លាប់ណាថ្ងៃណាមួយប្រពន្ធកូនលោកគេបុកពីក្រោយងាប់នៅកណ្ដាលខ្នល់គេបោះ200ឲ្យបានលោកដឹងហើយមានតអ្នកកាន់ smartphone មកថតនៅពេលដែលបាក់ដៃបាក់ជើងបានដឹងអាហ្នឹងពេលហ្នឹងលោកទៀនទាមិនក៏ប្រជាជនខ្មែរសាហាវម្លេះវាមិនមែនសាហាវម្លេះទេព្រោះអាហ្នឹងវាកើតចេញពីសតិរបស់លោកលោកមានចិត្តខ្មៅងងឹតចំពោះខ្មែរគ្នាឯងលោកបានឲ្យគេងាប់ចុះបើសិនណាជាធម្មជាតិគេកាត់ទោសលោកវិញគេឲ្យលោករបួសស្នាមគេបុកប៉ាំងលោកបាក់ជើងហើយគេថយមកកិនលោកឲ្យងាប់តែលោកមិនងាប់ទេពេលហ្នឹងលោកនៅដណ្ដប់ហើយគេបោះ200ឲ្យលោកធ្វើអាចអីគេសង្គមដែលលោកគ្រប់គ្រងហ្នឹងវាឲ្យទោសតែ200ទេលោកធ្វើអាចអីគេខ្ញុំប្រាប់ណាលោកនាយកអគ្គនាយកប៉ូលីសលោកអៃដាមនាយឧត្តមសេនីយ៍អគ្គនាយកប៉ូលីសជាតិណេតសាវឿន
គាត់ស្គាល់ខ្ញុំចេមសុកនេះពេលហ្នឹងគាត់ជាអគ្គនាយករងនៃប៉ូលីសជាតិហុកឡងឌីអត់ទាន់ងាប់នៅឡើយឯងគាត់ទៅណាក៏មានអង្គរៈដែរផ្លូវកំពង់សោមឡានបុកគាត់បាក់ដៃនាយឧត្តមសេនីយ៍នេតសឿនឡានបុកបាក់ដៃមានអង្គរៈពេញបិបឡានប្រណិតទៀតមានទាំងពងទៀតបុកបាក់ដៃឡានគេយកកប៉ាល់ហោះទៅទាំងយប់ទៅតឆ្អឹងនៅស្រុកសៀមមុខដូចលោកនឹងគេរួចឯងបើវាបុកពីក្រោយឲ្យលោករស់ត្រឹមកកឡើងលើលោកគិតយ៉ាងម៉េចលោកត្រូវកសាងសង្គមមួយដើម្បីសេចក្តីសុខទាំងអស់គ្នាខ្ញុំវល់វិញខ្ញុំវល់លោកឈប់អកតេទៅទេមិនចាំបាច់ទេខឹងនឹងលោកជីសវណ្ធីទេយើងជួងកាលយើងច្រឡំទាំងអស់គ្នាបងប្អូនតាំងពីស្ដាប់ live show ខ្ញុំខ្ញុំចង់ឲ្យអាណាងាប់ហ៎អូយខ្ញុំមិនងាយទេពីព្រោះអីខ្ញុំស្គាល់តម្លៃជីវិតជីវិតណាគឺជារបស់មួយដែលថ្លៃជាងពេជ្រទៅទៀតហើយយើងត្រូវឲ្យខ្មែរយើងស្រឡាញ់ជីវិតតាងាប់ទៅបរទេសវាយកដីអស់ហើយចិនវាកំពុងទិញដីយួរយួនវាកំពុងសម្បទានសៀមវាកំពុងរុករកអស់ហើយកូនយួននៅស្រុកខ្មែរពងរីកដោះដាលខ្ញុំអត់មានស្អប់ទេឲ្យគេរស់ផងប៉ុន្តែយើងត្រូវតែរស់ជាខ្មែរអានឹងជាចំណុចអញ្ចឹងណាខ្មែរក្រហមនៅលួងវែងណាខ្ញុំនេះចូលរួមគិតថាត្រូវធ្វើម៉េចណាហើយបន្ទាប់មកទៀតណាវាគ្មានងប់អង្គការចាត់តាំងទេលោកប្លន់កៅអីគេអស់54កៅអីប្លន់តួនាទីឃុំសង្កាត់គេអស់ជាង5000ណាធ្វើទុកបុកធ្វើទុកបុកម្នាញ់គេរហូតដល់ក្រោតរហូតដល់ថ្ងៃបោះឆ្នោតមានចៅសង្កាត់មួយខ្មែរក្រោមនៅខាងស្រីសុភ័ណ្ឌចាប់គាត់ដាក់គុកអត់ទាន់ចេញផងណាអូខេទាំងអស់ហ្នឹងមិនបាច់និយាយទេប៉ុន្តែយើងក៏មិននិយាយដើម្បីឲ្យជូរចត់ណាលោកខ្ញុំវល់លោកវិញថាកុំឲ្យគិតអកតេអញ្ចឹងអញ្ចឹងរឿងលងវែងពួកខ្ញុំផងប្រឹងគិតហើយខ្ញុំបានផ្ដល់យោបល់មួយឲ្យកិនរូអ៊ីស៊ូភ្លាមខ្ញុំថាសំខាន់បំផុតនៅលងវែងឡានអាំយូឡេតឡានពេទ្យខាងហ្នឹងណាពេលហ្នឹងរាជការខ្មែរអត់មានលទ្ធភាពបញ្ជូនសេវាកម្មសុខាភិបាលទៅទេពេលព្រោះមន្ទីរពេទ្យបង្អែកនៅព្រះវិហារក៏អត់មានមន្ទីរពេទ្យបង្អែកនៅសៀមរាបក៏អត់មានលទ្ធភាពអញ្ចឹងខ្ញុំជំរាបលោកកាន់រ៉ូអ៊ីស៊ូខ្ញុំថា the good way to do it is to find a suitable SUV មធ្យោបាយល្អគឺរកឡានធំមួយហើយយើងដាក់វីតាមីនហើយនឹងវ៉ាក់សាំងពីព្រោះសេចក្តីត្រូវការរបស់ប្រជាជនលងវែងត្រូវការវីតាមីនហើយនឹងវ៉ាក់សាំងយើងយកវីតាមីនទៅចែកឲ្យក្មេងផងចែកឲ្យមនុស្សចាស់ផងជាពិសេសស្ត្រីចាស់ចាស់ណានិងបុរសចាស់ចាស់ដែលអស់កម្លាំងយើងត្រូវចែកឲ្យបានយើងចែកវីតាមីនចែកមូលទីវីតាមីនចែកវីតាមីនឲ្យបងប្អូនយើងនៅក្នុងលងវែងបងប្អូនខ្ញុំ
ម៉េចបានបងប្អូនខ្ញុំគាត់ជាគ្រួសារខ្មែរក្រហមប៉ុន្តែគាត់ខ្មែរដូចខ្ញុំអញ្ចឹងសេចក្តីស្រឡាញ់របស់យើងធ្វើឲ្យបងប្អូនយើងត្រឡប់មកស្គាល់នេះវិញមនោគមវិជ្ជាឲ្យយើងកាប់សម្លាប់គ្នាខ្មែរក្រហមកាប់សម្លាប់ដោយសារមនោគមវិជ្ជានៃបកកុម្មុយនីសកម្ពុជាគាត់មិនមែនកើតមកសម្រាប់សម្លាប់បងប្អូនខ្ញុំទេគាត់មិនមែនកើតមកសម្រាប់តែចងអាឃាតជាមួយខ្ញុំទេអញ្ចឹងខ្ញុំផ្ដល់សេចក្តីស្រឡាញ់ឲ្យគាត់តាមរយៈអង្គការពេទ្យហ្នឹងអញ្ចឹងខ្ញុំប្រាប់កាន់រូអ៊ីស៊ូ we have to stockpile you know we have to collect we have to gather we have to bring multivitamin to ឡុងវែងទី2ត្រូវចាប់ក្មេងវាក់សាំងជាបន្ទាន់ត្រូវវាក់សាំងណាដែលយើងមានណាវាក់សាំងខ្ញុំបញ្យលភ្លាមខ្ញុំថាវាក់សាំងដែលត្រូវការជាបន្ទាន់នៅក្នុងតំបន់ឡុងវែងគឺវាក់សាំងប៉ូលីយ៉ូណាបន្ទាប់មកទៀតវាក់សាំងមេណាំងចៃទីសវាក់សាំងណាsmall park ណាហើយចាប់ផ្ដើមចាក់វ៉ាក់សាំងចំពោះមនុស្សណាដែលយើងមានលទ្ធភាពចាក់វ៉ាក់សាំងលបែងហើយនឹងតេតាណូសជាបន្ទាន់គឺថា all kind of vaccines គឺត្រូវតាក់ឲ្យទៅដល់ប្រជាជនលងវែងហើយចែកវីតាមីនបានកាន់រូអ៊ីស៊ូក៏សួរខ្ញុំគាត់ថា do you think so ខ្ញុំថា Mr. Kanro Cambodian people claim to be weak and sick but they are not sick they lack of nutrition multivitamin will help them improve their life មនុស្សខ្មែរនៅក្នុងព្រៃបើកភ្នែករួចទេលមាស់ដាក់ multivitamin ចូលទៅបើកភ្នែករួចលមាស់តជាលមាស់មាត់អង្គើធ្មេញ multivitamin ជួយបានទាំងអស់បន្ទាប់មកទៀតជំងឺគ្រុនជំងឺមូសខាំអីកាលណាយើងមាន resistance យើងជួយបានគាត់ថា is that a medical opinion គាត់សួរខ្ញុំអញ្ចឹងព្រោះគាត់ឆ្ងល់ព្រោះខ្ញុំចេមសុកហ្នឹងមិនជាវេជ្ជបណ្ឌិតហើយមិនក៏ខ្លាំងក្លាមិនរឿងហ្នឹងខ្ញុំប្រាប់ថាខ្ញុំពីដើមហ៎ I was trained paramedic ខ្ញុំពីដើមនៅស្រុកសៀមខ្ញុំទទួល training ជា paramedic paramedic ខ្ញុំ specialize ខាង blagger I was specialized in war wound ណាខ្ញុំទៅសមរភូមិប្រជាជនខ្ញុំទៅខ្ញុំមានអង់ទីបយោទិកមានកំណត់ពេលខ្ញុំឃើញក្របផ្លោងមកធ្លាក់នៅក្នុងភូមិប្រជាជនធ្លាយពោះអាំបែងក្របវារត់កាត់ចឹងប៉ុន្តែវាអត់ចូលក្នុងខ្លួនទេវារត់កាត់ចឹងវាវះពោះធ្លាយពវៀនបងប្អូនដឹងខ្ញុំធ្វើម៉េចទេបើខ្ញុំយកស្បៃពេទ្យយកទៅរុំខ្ញុំអត់មានស្បៃពេទ្យគ្រប់ដើម្បីទៅរុំអ្នករបួសទៅហ៊ានទេបើខ្ញុំប្រើអង់ទីបយោទិកចុះទៅហ៊ានគ្នាខ្ញុំត្រូវរបួសបានអង់ទីបយោទិកណាទៅទុកបើខ្ញុំប្រើអាយូឌីនខ្ញុំអត់ទុកជាប់ទេប្លាអស់ហ្នឹងវូនអស់ហ្នឹងខ្ញុំអត់ទុកជាប់ទេដឹងខ្ញុំធ្វើម៉េចទេខ្ញុំប្រាប់ឲ្យអ្នកស្រុករៀបចំប្រមូលណាមានត្រីស្រស់ប្រមូលមកហើយមិនចាំបាច់កបិតទេយកមករៀមដៃខ្វេះយកប្រមាត់ហើយនឹងពវៀនត្រីនឹងចាញ់មកត្រីតូចត្រីធំគឺយកមករៀមដៃខ្វេះចាញ់មកឲ្យបានមកកំបងណាហើយទុកនៅកន្លែងខ្ញុំនឹងប
ន្ទាប់មកទៀតខ្ញុំឲ្យយកកាឫស៊ីនយកប្រេងកាតហុចមកឲ្យខ្ញុំភ្លាមខ្ញុំយកដៃលាបខ្ញុំយកដៃខ្ញុំលាបប្រេងកាតហើយខ្ញុំយកទៅអែលពវៀនដែលធ្លាយចេញមកពីព្រោះអាស្បែកពោះនឹងវាកាត់ហើយវាធ្លាយពវៀនចេញមកខ្ញុំអែលទៅដល់ពេលអាពវៀននឹងវាធំក្លិនប្រេងកាតវារួញចូលទៅវិញដល់វារួញចូលទៅវិញខ្ញុំយកប្រមាត់ត្រីហើយនឹងពវៀនត្រីហ្នឹងខ្ញុំយកមកបំពោកជាមួយហើយខ្ញុំរុំកម៉ាឲ្យខ្ញុំប្រាប់ថាទុកសិនបញ្ជូនមនុស្សទៅប៉ែតទៅអ្នកណានៅខាងឡាវទូនជូនទៅឡាវណាទៅខាងភូមិបញ្ជូនទៅខាងមេណានៅបញ្ជូនថៃបញ្ជូនថៃណាប៉ុន្តែមិនអីទេអត់ងាប់ទេពីព្រោះអត់ដាច់ពវៀនវាដាច់តែស្បែកអញ្ចឹងដើម្បីកុំឲ្យខ្យល់វាធ្លាក់ចូលទៅក្នុងខ្លួនហើយពវៀនវាហូរចេញមកប្រេងកាតលឿនជាងគេចលក់ដៃភ្លាមទៅលុញអែលងាយងាយអើអាពវៀននឹងវាធំក្លិនប្រេងកាតវារួញចូលទៅក្នុងយើងខ្ជិបវាបន្តិចយើងអត់មានដេអីបានទេប៉ុន្តែដើម្បីកុំឲ្យវាចូលខ្លាំងពេកណាយើងពំពោកអាប្រមាត់ត្រីហ្នឹងដាក់នៅក្នុងហ្នឹងហើយយើងចងកម៉ាទៅព្រោះអត់មានកុំប្រេសបើខ្ញុំដាក់ sterilize កុំប្រេសខ្ញុំដាក់ស្បៃអីអីខ្ញុំនឹងអស់មានសមត្ថភាពនឹងព្យាបាលទៅហ្នឹងពំពងច្បាំងគ្នាណាហេអញ្ចឹងខ្ញុំធ្វើភ្លៀនអញ្ចឹងបានខ្ញុំប្រាប់ទៅ control issue គាត់ថាគាត់មិនជឿខ្ញុំទេប៉ុន្តែគាត់ថា that's a good idea ពីព្រោះយើងអត់មានលុយទៅព្យាបាលប្រជាជននៅលងវែងទេប៉ុន្តែយើងមានវីតាមីនបានខ្ញុំធ្វើសកម្មភាពភ្លៀនខ្ញុំតាក់ទងបងប្រុសម្នាក់ឈ្មោះឡាងលៀងគាត់នឹងជាអង្គស៊ីប្រែតនៅ clinic មួយនៅទីក្រុងញូវយ៉កខ្ញុំប្រាប់ដល់បងជួយខ្ញុំបងឯងធ្លាប់តាក់ទងជាមួយនឹង Montefiore Hospital Would you please help me try to gather enough vitamins so that we can ship to Cambodia and do me a favor try to find a way to bring some people who has connection with medical international get those people to gather វ៉ាក់សាំងហើយបញ្ជូនវ៉ាក់សាំងនឹងនៅពេលហ្នឹងខ្ញុំប្រាប់ដឹកវ៉ាក់សាំងចូលស្រុកខ្មែរពួកស្រុកខ្មែរទាលុយខ្ញុំនៅកំពង់សោមគេថាបងអើយឲ្យតលុយមកខ្ញុំឲ្យដឹកចូលហើយបងបើសិនជាអត់លុយទេសញ្ញេសម្ដេចហ៊ុនសែនសញ្ញេសលោកហ៊ុនសែនក៏អត់ដែរតែបើបងមានលុយវិញសូមបីតែកដោហ៊ុនសែនផ្ដិតនៅលើក្រដាស់ក៏ខ្ញុំឲ្យចូលដែរវាប្រាប់ខ្ញុំត្រង់អញ្ចឹងបងណាយើងគិតមើលមើលណាយើងខំប្រឹងយកចូលទៅបងប្អូនលងវែងបានសុខសានណាបងប្អូនលងវែងខ្មែរក្រហមក៏ជាខ្មែរដូចខ្ញុំដើម្បីផ្សារសាច់ផ្សារឈាមរវាងប្រជាជនខ្មែរខ្មែរអត់ត្រូវស្អប់គ្នាខ្មែរអត់ត្រូវស្អប់គ្នាខ្មែរត្រូវស្រឡាញ់គ្នាអញ្ចឹងហើយការស្រឡាញ់លោកហ៊ុនសែនគឺជាចំណុចមួយណាជាចំណុចមួយដែលយើងត្រូវកសាងអញ្ចឹងអ្វីដែលខ្ញុំលើកយកមកខ្ញុំធ្លាប់ជេរគ្នាជាមួយនឹងអ្នក Talk Show នៅក្នុង Paul Talk នៅក្នុង Facebook តែអត់អាចសងសឹកនឹងគ្នាទេណាអាហ្នឹងគឺជាចំណុចមួយរួមអញ្ចឹងខ្ញុំខំនិយាយសប្ដាហ៍នេះដើម្បីឲ្យរឿងហ្នឹងណាបងប្អូនណាឥឡូវនេះបងប្អូនលងវែងខ្ញុំមើលតាមវីដេអូបងប្អូនរស់នៅតែសុខសាន្តខ្ញុំសប្បាយចិត្តណាស់ខ្ញុំសប្បាយចិត្តណាស់ណាខ្ញុំសប្បាយចិត្តណាស់សប្ដាហ៍ខ្ញុំអត់បានជួយមន្ទីរពេទ្យនឹងទៀតទេថ្ងៃទី22
ត្រូវមានការជួបជុំគ្នាដើម្បី fundraising សម្រាប់មន្ទីរពេទ្យនឹងថ្ងៃទី22ខែកញ្ញានេះអញ្ចឹងហើយបានខ្ញុំប្រាប់ថាប្រហែលជាខ្ញុំទៅទីក្រុងញូវយ៉កពេលព្រោះខ្ញុំប្រហែលបើខ្ញុំលៃលោកបានខ្ញុំទៅចូលរួមក្នុងពិធីអង្គាសប្រាក់ដើម្បីយកទៅឧបត្ថម្ភមន្ទីរពេទ្យពេលព្រោះមន្ទីរពេទ្យនឹងឥឡូវហ្នឹងផ្ទេរទៅឲ្យអង្គភាពឯករាជ្យវាមានការខ្វះខាតថវិកាតំបូលក៏លិចតោក៏លិចឆ្នាំសកលក៏ខ្វះខាតប្រាក់ខែក៏ទាបមិនអាចនឹងនេះបានដូច្នេះហើយមន្ទីរពេទ្យនឹងជាមន្ទីរពេទ្យអនុសាវរីយ៍ខ្ញុំប្រហែលជាលៃលោកទៅបើទៅមិនបានទេខ្ញុំសញ្ញេមូលប្រតិបត្តិផ្ញើទៅ Friend Without Border ណានៅពេលដែលយើងតស៊ូនយោបាយជាមួយនឹងលោកហ៊ុនសែនមិនមែនមានន័យថាប្រជាជនខ្មែរត្រូវបំភ្លេចចោលទេពីព្រោះយើងតស៊ូនយោបាយតាមមតិនយោបាយរបស់យើងជាមួយលោកហ៊ុនសែនព្រោះយើងស្រឡាញ់គាត់ពេលនេះបើខ្ញុំឈានជើងជន់ស្រុកខ្មែរខ្ញុំអាចជាប់គុកដោយសារការយល់ច្រឡំលោកហ៊ុនសែនអាចចាត់ទុកថាខ្ញុំប្រហើនណាអាចចាត់ទុកថាខ្ញុំប្រហើនអាចចាត់ទុកថាខ្ញុំនឹងឆ្កែអាកាំងអាចចាត់ទុកថាខ្ញុំនឹងប្រមាថគាត់ឬក៏គាត់អាចយកពាក្យមួយម៉ាត់ថាខ្ញុំប្រមាថបច្ចេសដាចាប់ខ្ញុំដាក់គុកខ្ញុំអាចជាប់គុកប៉ុន្តែខ្ញុំមិនចាំបាច់ទៅស្រុកខ្មែរទេខ្ញុំក៏អាចជួយខ្មែរបានដែរណាខ្ញុំមានមិត្តភ័ក្តិខ្ញុំដូចជាលោកគ្រូពេទ្យខ្ចៅសំរងអីជាដើមណាគាត់ជាមនុស្សល្អណាស់គាត់ខំប្រឹងជួយខ្មែរគាត់មិនហ៊ានតាក់ទងនឹងនយោបាយទេគាត់ខំប្រឹងជួយខ្មែរណាអឺស្រីខ្មែរទៅ website មួយ www.ff ដូច Frank ណាឬក៏ទៅ Google search friend without a border សមាគមមួយនៅទីក្រុងញូវយ៉កឈ្មោះមិត្តសម្លាញ់គ្មានព្រំដែន friends without a border locating in New York City សមាគមនឹងហើយទទួលយក donation ទៅឧបត្ថម្ភទីពេទ្យ all you have to do is just go to that website and then pledge your quote your donation particularly to theUncle Hospital for Children នៅពេលដែលលោកកាន់រ៉ូអេស៊ូបានដកបេសកកម្មរបស់គាត់ចេញពីមន្ទីរពេទ្យនឹងខ្ញុំអង្វរគាត់ណាឆ្នាំ2004 2005ខ្ញុំអង្វរគាត់ខ្ញុំអង្វរគាត់ពីព្រោះការជួយដល់ប្រជាជនខ្មែរនៅមន្ទីរពេទ្យនៅក្នុងនោះរយៈពេល7ឆ្នាំយ៉ាងយូរគេឈប់ហើយណាប្រទេសខ្មែរយើងពុកលួយណាស់ណារហូតដល់ដឹកឡានចូលឡានមនុស្សធម៌ក៏ឡានមនុស្សធម៌ក៏យកក៏ទៀមទាឲ្យសោកដែរប៉ុន្តែអានឹងអ្នកទៀមទាឲ្យសោកអត់មានទីពេទ្យទេយឿនយើងធ្វើតែសកម្មភាពឡាននេះមន្ទីរពេទ្យអត់តកតងទេព្រោះមន្ទីរពេទ្យយើងមានតែនៅក្នុងក្រុងសៀមរាបមន្ទីរពេទ្យអង្គរកម្មាអង្គរតាមពិតមន្ទីរពេទ្យហ្នឹងត្រូវប្រែថាមន្ទីរពេទ្យអង្គរសម្រាប់កុមារតែខ្មែរយើងនៅក្នុងស្រុកខ្មែរប្រែខុសក៏យកតាមហ្នឹងទៅយើងក៏បន្តគ្នាវាទៅជាមន្ទីរពេទ្យកុមារអង្គរមែនទេភាសាអង់គ្លេសត្រឹមត្រូវគឺ Angkor Hospital for Children ហើយសមាគមដែលគ្រប់គ្រងមុនដំបូងគឺ Friends Without a Border សមាគមមិត្តសម្លាញ់គ្មានព្រំដែនមានទីតាំងនៅទីក្រុងញូវយ៉កណាចឹងយើងជួយគ្នាបងប្អូនយើងទៅជួយគ្នាយើងកុំជួយគ្នាយើងកាន់ទៅជួយគ្នាទៅចាប់ទៅដ
ដល់ពេលយើងបាត់ភ្នែកទៅយើងបើកភ្នែកមកវិញយើងស្រឡាញ់គ្នាទៀតហើយណាណាសំបីតែខ្ញុំចូលទៅស្រុកខ្មែរគេចាប់ដាក់គុកខ្ញុំមិនដែលស្អប់លោកហ៊ុនសែនណាហើយណាមួយខ្ញុំក៏មិនសូវទៅស្រុកខ្មែរពីព្រោះខ្ញុំមិនឃ្លាននំគមអីណាមួយខ្ញុំរឿងនយោបាយខ្ញុំអត់ធ្វើទេខ្ញុំតស៊ូមតិនយោបាយប៉ុន្តែខ្ញុំអត់មានទៅនេះណាមួយនំគមនំអីខ្ញុំមិនសូវស៊ីណាដល់អញ្ចឹងទៅខ្ញុំមិនសូវមានបញ្ហារឿងស្រុកខ្មែរទេប៉ុន្តែមិនមែនបានន័យថាខ្ញុំមិនជួយទេខ្ញុំជួយតែខ្ញុំមិនអួតទី1ខ្ញុំអត់ត្រូវការហៅខ្លួនខ្ញុំថាអ្នកស្នេហាជាតិទី2ខ្ញុំអត់ត្រូវការហៅខ្លួនខ្ញុំថាអ្នកជាតិនិយមទី3ខ្ញុំអត់និយាយប្រាប់បងប្អូនពីការជួយទេខ្ញុំនិយាយប្រាប់បងប្អូនពីលទ្ធភាពនឹងជួយនឹងអញ្ចឹងបាទអញ្ចឹងខ្ញុំបាទសូមអរគុណលោកអ្នកឯងខ្ញុំបាទដល់ម៉ោងទៅធ្វើការហើយតាមពិតធ្វើការនៅក្នុងឬកំប៉ុងណាយ៉ាងហើយហើយថ្ងៃនេះបញ្ចេញខ្សែកចង់ពង្អួតលោកអ្នកណាខ្សែកខ្ញុំធំណាកុំនិយាយលេងជាកេរបស់ម្ដាយក្មេកខ្ញុំណាហើយខ្សែក្រហមនេះជាកេរបស់ម្ដាយខ្ញុំហើយព្រះអង្គមួយអង្គនេះជាគេបបពុកខ្ញុំខ្ញុំមានតែប៉ុណ្្នឹងណាអញ្ចឹងសូមជំរាបលាបងប្អូនសូមជូនពរបងប្អូនឲ្យបានសេចក្តីសុខដីចម្រើននៅក្នុងទិវាថ្ងៃសុក្រថ្ងៃសៅរ៍នេះហើយស្គូពងពួរសូមអភ័យទោសឲ្យជីសុគន្ធាខ្ញុំនិយាយទៅមានលឹះឆ្លោះខ្វះខាតអីលោកកុំប្រកាន់ខ្ញុំយើងនៅរាប់អានគ្នាខ្ញុំតវ៉ាខ្ញុំរស់នៅក្នុងសង្គមសេរីនិយាយអីមុតណាណាតែមិនបានន័យថាត្រូវស្អប់គ្នាទេអញ្ចឹងខ្ញុំសូមអរគុណសូមជំរាបលាសូមឧទ្ទិសឋានដល់លោកអ្នកប្រុសស្រីឲ្យបានសេចក្តីសុខដីចម្រើនសូមអរគុណ។